trời đăng thả, ha cầm phong đồng bóng kê phá lật đầm bây pra pra ẩm lông phê xung kriêm cũng ai đạch biên. Khả nạ đại bác chấp bón, bác chế pra xâm rạp khả nê dương rô vô ca nghe khả lăng bên phê chấm ấn tờ vĩnh. Để nó mà ca chân chia xâm nuôi chế chả bẹp bón năng ha cầm phong lò rư mần lò. HelloKrupet năng mẫu sài đôi tỏ tờ. Mùi, ha cầm phong văn sơ miên xa ra thịt chân chấm. មនុស្សភាគច្រើនតែងសន្និដ្ឋានថាអាហារកំប៉ុងមិនសូវមានសារធាតុចិញ្ចឹមដោយអាហារស្រស់នោះទេការសន្និដ្ឋាននេះក៏មិនត្រូវទាំងអស់ដែរតាមការសិក្សាបានបង្ហាញថាអាហារកំប៉ុងអាចរក្សាសារធាតុចិញ្ចឹមដូចជាប្រូតេអ៊ីនកាបូនអ៊ីដ្រាតសារធាតុរ៉ែនិងវីតាមីនរលាយក្នុងខ្លាញ់តែដោយសារអាហារកំប៉ុងត្រូវឆ្លងកាត់កម្ដៅខ្ពស់ហេតុនេះមិនអាចរក្សាវីតាមីនរលាយក្នុងទឹកមួយចំនួនដូចជាវីតាមីន C និងវីតាមីន B យ៉ាងណាវីតាមីនប្រភេទនេះក្នុងអាហារស្រស់ក៏នឹងបាត់បង់ដូចគ្នាដែរនៅពេលយើងយកមកចំអិនធម្មតាឬទុកក្នុងទូទឹកកកអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺថាអាហារកំប៉ុងមួយចំនួនមានសារធាតុផ្ដល់ប្រយោជន៍ជាច្រើនចំពោះសុខភាពទៅវិញជាក់ស្ដែងប៉េងប៉ោះកំប៉ុងមិនចេញសារធាតុប្រឆាំងអុកស៊ីតកម្មនៅក្រោមសីតុណ្ហភាពខ្ពស់ច្រើនជាងផ្លែប៉េងប៉ោះធម្មតា2បើអញ្ចឹងអាហារកំប៉ុងល្អឬអត់យ៉ាងណាយើងនៅតែមិនអាចសន្មតថាល្អឬអាក្រក់ 100% នៅដែរព្រោះអាហារកំប៉ុងមានផ្ទុកសារធាតុគីមី bisphenol A ដែលរំខានដំណើរការអរម៉ូនក្នុងខ្លួនទោះបីជាមានស្ថាប័នផលិតចំណីអាហារជាច្រើនណាអាងថាអាហារកំប៉ុងមានកម្រិតសារធាតុ BPA តិចតួចប៉ុណ្ណោះมันអាចនាំឲ្យប៉ះពាល់ដល់សុខភាពយើងក៏ពិតមែនតែមានផលតាំងបែបវិទ្យាសាស្ត្រជាក់ស្ដែងបង្ហាញពីទំនាក់ទំនងរវាងសារធាតុ BPA កម្រិតទាបជាមួយនឹងជំងឺសរសៃឈាមបេះដូងជំងឺទឹកនោមផ្អែមកម្រិតទី2បញ្ហាផ្លូវភេទនិងជំងឺមហារីកជាដើមក្រៅពីសារធាតុ BPA នៅមានបាក់តេរីជាច្រើនទៀតក្នុងអាហារកំប៉ុងព្រោះនៅពេលដំណើរការច្រកកំប៉ុងมันមានអនាម័យត្រឹមត្រូវប៉ុន្តែសប្តាហ៍នេះករណីនេះមិនសូវមានទៀតនោះទេតែយើងមិនអាចមើលរំលងបានដែរហើយកុំញ៉ាំអាហារកំប៉ុងហួសកំណត់ឬខុសត្រង់ទីជាដើម3វិធីញ៉ាំអាហារកំប៉ុងឲ្យបានត្រឹមត្រូវគួរអានការណែនាំឲ្យបានត្រឹមត្រូវព្រោះអាហារកំប៉ុងភាគច្រើនបានបន្ថែមគ្រឿងបង្កើនរសជាតិដូចជាអំបិលស្ករនិងសារធាតុបន្ថែមមួយចំនួនទៀតអាចធ្វើឲ្យប៉ះពាល់ដល់សុខភាពយ៉ាងណាអាហារកំប៉ុងខ្លះក៏គ្មានសារធាតុបន្ថែមរសជាតិដូចគ្នាអ្វីត្រូវធ្វើមុនសម្រាប់ចិត្តទិញអាហារកំប៉ុងទាំងនោះមកញ៉ាំគឺត្រូវមើលគ្រឿងផ្សំឲ្យបានគ្រប់ជ្រុងជ្រោយសិនហើយក៏ត្រូវចាំដែរថាអាហារកំប៉ុងជាជម្រើសល្អមួយចំពោះសុខភាពពេលយើងគ្មានពេលចម្អិនអាហារស្រស់